បទី1មានចំណងជើងថាកុំថាលីហើយជាការបកស្រាយទៅលោកប៉ាន់ខែម៉ានូអរគុណដូច្នេះសូមទទួលអារម្មណ៍រីរីស្ដាប់ពីកម្មវិធីជាបន្តទៀតដូចតទៅអរគុណច្រើនក្តីស្នេហាក្តីក្តីស្នេហាក្នុងចិត្តទួងចិត្តនៅក្នុងក្តៅបើពៀបើនៅណែនទឹកអរាច្បាំងជាមិនបណ្ដោចពៀវាចាតើថាលាហើយតើថាលាហើយក្នុងពេលបាសន្ទ្រតរួមរៀមរួមអើមិនបានឡើយដូចជាតំពើត្រូវភ្យូកណ្ដាលចុលត្រាយគ្មានថ្ងៃនឹងយល់កត្រាយដឹងហើយឬពេលមានបងដូចជាអូនគុំឆ្លើយថាលីបាពុកអរគុណអរគុណពុកម៉ែបងប្អូន